សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូបន្តចំណោទយ៉ាងតទៀតនៅក្នុងមេរៀនប្រព័ន្ធសម័យការ degree ទី1 2អញ្ញត្តិសម្រាប់បងប្អូនថ្នាក់ទី9ណាឥឡូវយើងដល់ចំណោទទីប្រមាណដល់លំហាត់លេខ7លំហាត់លេខ7នោះវាជាចំណោទណាចំណោទកាលមុនចំណោទទី6បងប្អូនបានដោះស្រាយជាមួយលោកគ្រូរួចហើយណាឥឡូវមកចូលដល់ចំណោទទី7អញ្ចឹងទី7អូនត្រូវអានប្រធានចំណោទអញ្ចឹងមុនចាប់ដើមចំណោទអានចាប់ដើមធ្វើលោកចង់ឲ្យបងប្អូនសេតិចទៅណាសេឲ្យបានសិក្សានៅសិស្សខ្មែរយើងឲ្យបានដល់មិត្តភ័ក្តិយើងឲ្យបានចូលមើលបានចូលដោះស្រាយចំណោទគ្រប់គ្នាព្រោះថាចំណោទលោកគ្រូគិតថាសំខាន់សម្រាប់បងប្អូនណាមិនទាន់ចេះដោះស្រាយចំណោទពិបាកអ្នកដែលជួបការលំបាកក្នុងការដោះស្រាយចំណោទឥឡូវចូលរួមមើលជាមួយលោកគ្រូចូលរួមធ្វើការគិតពិចារណាតោះអញ្ចឹងយើងចាប់ដើមណាអានបងប្អូនមុននឹងដោះស្រាយចំណោទចាំបាច់ណាគឺត្រូវតែអានប្រធានចំណោទហ្នឹងឲ្យយល់សាច់រឿងនៃចំណោទជាក់ស្ដែងហើយចាំយើងទៅសេសម័យកាតដើម្បីបកស្រាយប្រធានចំណោទហើយយើងត្រូវគោរពលក្ខខណ្ឌរបស់ចំណោទដោះស្រាយវាត្រូវតាំងអញ្ញត្តិទី1ទី2ទៅសេសម័យកាឬប្រព័ន្ធសម័យកាហ្នឹងទី3យើងដោះស្រាយទី4យើងផ្ទៀងផ្ទាត់អាហ្នឹងណាយើងចាំជំហានក្នុងការដោះស្រាយចំណោទប្រព័ន្ធសម័យកាឬក៏សម័យកាឥឡូវចាប់ដើមអានតោះអានជាមួយលោកគ្រូណាអានមកណានៅក្នុងកាបូបមួយមានប្រាក់មិនដែរអូនពិចារណាឡើយហ្នឹងក្នុងកាបូបកតាបក៏បានកាបូបក្នុងកាបូបលុយយើងណាកាបូបលុយថានៅហ្នឹងមានប្រាក់ 8,000 រៀលមានលុយ 8,000 រៀលនៅក្នុងកាបូបប៉ុន្តែពេលដែលគេរាប់លុយហ្នឹងរាប់ស្លឹកលុយរាប់กระดาษលុយរាប់กระดาษប្រាក់រាប់ទៅឃើញ11ស្លឹកអញ្ចឹងលុយ11ស្លឹកហ្នឹងគឺមានតម្លៃលុយគឺ 8,000 11ស្លឹកហ្នឹង 8,000 រៀលឡើងហ្នឹងអានឲ្យស៊ីគ្នាយល់ឡើងហ្នឹងណាលុយ11ស្លឹកกระดาษប្រាក់11ស្លឹកវាត្រូវនឹងតម្លៃទឹកប្រាក់គឺ 8,000 រៀលប៉ុន្តែដល់ពេលគេសង្កេតមើលกระดาษប្រាក់នៅក្នុងកាបូបលុយហ្នឹងกระดาษប្រាក់នៅក្នុងកាបូបហ្នឹងគេឃើញกระดาษប្រាក់មាន2ប្រភេទមានកระดาษប្រាក់2ប្រភេទគឺប្រភេទ500ហើយនិងប្រភេទ1000អញ្ចឹងមាន2ប្រភេទមាន500និង1000អញ្ចឹងកន្លែងហ្នឹងគេសួរថាតើចូលរកចំនួនកระดาษប្រាក់ប្រភេទនីមួយហ្នឹងមានចំនួនប្រមាណចង់កន្លែងហ្នឹងមានន័យទេចង់មានន័យថាឲ្យយើងរកចំនួនកระดาษប្រាក់500នេះกระดาษប្រាក់500មានប៉ុន្មានស្លឹកអញ្ចឹងកระดาษប្រាក់500មានប៉ុន្មានស្លឹកกระดาษប្រាក់1000មានប្រមាណស្លឹកហ្នឹងបងអានឡើងហ្នឹងតិចមើលដូចលោកគ្រូបកស្រាយហ្នឹងឯងចូលរកចំនួនក្រដាសប្រាក់ប្រភេទនីមួយប្រភេទនីមួយហ្នឹងអាប្រភេទណាគឺអាប្រភេទ2ប្រភេទនេះប្រភេទ500ហើយប្រភេទ1000ហ្នឹងអញ្ចឹងអាប្រភេទ500ហ្នឹងបញ្ជាក់ថាប្រភេទ500មានប៉ុន្មានស្លឹកប្រភេទ1000មានប៉ុន្មានស្លឹកដែលប្រមាណស្លឹកហ្នឹងសរុបចូលគ្នា11ស្លឹកអាពីរមុខហ្នឹង11ស្លឹកអញ្ចឹងបងអូនស្ដាប់សម្ដីលោកគ្រូបងអូនអាចសរសេរសម័យការបានដោយងាយព្រោះពីរមុខវាกระดาษប្រាក់ប្រភេទ1000និងกระดาษប្រាក់ប្រភេទ500ហ្នឹងចំនួនស្លឹកហ្នឹងគឺសរុបចូលគ្នា11ស្លឹកប៉ុន្តែចំនួនទឹកប្រាក់វិញសរុបចូលគ្នាกระดาษប្រាក់ទាំងពីរប្រភេទហ្នឹងសរុបចូលគ្នាគឺ 8,000 រៀលអញ្ចឹងចំណោទមួយនេះបងអូនអាចដោះស្រាយតាមសម័យការក៏បានតាមប្រព័ន្ធសម័យការក៏បានអត់បញ្ហាធ្វើត្រូវបានដូចគ្នាណាធ្វើតាមសម័យការឥឡូវលោកគ្រូនិយាយត្រួសពីរឿងសម័យការនិយាយពីសម័យការលោកគ្រូនេះគោលបំណងរបស់លោកគ្រូគឺលោកគ្រូដោះស្រាយតាមប្រព័ន្ធសម័យការព្រោះអីលំហាត់ហ្នឹងវានៅក្នុងមេរៀនប្រព័ន្ធសម័យការអញ្ចឹងលោកគ្រូដោះស្រាយតាមប្រព័ន្ធសម័យការប៉ុន្តែបើថាជាក់ស្ដែងពេលប្រឡងគេដាក់ប្រធានចំណោទអញ្ចឹងមកបងអូនដោះស្រាយតាមសម័យការក៏បានតាមប្រព័ន្ធសម័យការក៏បានគឺត្រឹមត្រូវដូចគ្នាណាគឺអត់ខុសទេបងអូនមិនបាច់សង្ស័យថាលោកគ្រូខ្ញុំដោះតាមសម័យការបានទេត្រូវអត់ដោះស្រាយតាមប្រព័ន្ធសម័យការបានទេត្រូវអត់ដូចតែគ្នាទេឥឡូវលោកគ្រូនិយាយត្រួសទៅលើសម័យការប៉ុន្តែដល់ពេលលោកគ្រូដោះស្រាយពេញលេញលោកគ្រូដោះស្រាយប្រព័ន្ធសម័យការអញ្ចឹងចង់និយាយថាអូនដោះស្រាយតាមណាក៏បានអញ្ចឹងបើយើងដោះស្រាយតាមសម័យការបងត្រូវតាំងលោកសេបិចក្រហមចុះត្រូវតាំងដាក់ថារកអីធម្មតាអញ្ចឹងនេះសេរកអីធម្មតាអញ្ចឹងហើយយើងតាំង x ជាចំនួនក្រដាសប្រាក់ 1000 រៀលឬក៏500ស្រេចចិត្តយើងឯហ្នឹងណាប្រាក់500រៀលចំនួនកระดาษប្រាក់500រៀលគឺ x ស្លឹកមានន័យថាយើងស្គាល់បដោះអសនហើយកระดาษប្រាក់500យើងស្គាល់ថា x ស្លឹក
ណោះกระดาษប្រាក់500ប្រភេទ500ស្គាល់ថា x ស្លឹកអញ្ចឹងกระดาษប្រាក់1000ស្គាល់ទេត្រូវប៉ុន្មានអូនដឹងទេប្រកាសជាដឹងឧទាហរណ៍ថាឥឡូវលោកគ្រូឧទាហរណ៍ជាលេខវិញចុះបើกระดาษប្រាក់500กระดาษប្រាក់500នេះជាតម្លៃវា7ស្លឹកឧទាហរណ៍7ស្លឹកกระดาษប្រាក់500មាន7សន្លឹកអញ្ចឹងលោកគ្រូសួរអូនឯងវិញសួរថាអញ្ចឹងกระดาษប្រាក់1000មានប៉ុន្មានស្លឹកអូនត្រូវគិតឡើងនេះសរុបกระดาษប្រាក់ទាំងពីរមុខហ្នឹងវា11ស្លឹកกระดาษប្រាក់ទាំងពីរមុខវា11ស្លឹកអញ្ចឹងបើกระดาษប្រាក់ប្រភេទទី1กระดาษប្រាក់ប្រភេទទី1 x ស្លឹក500ហ្នឹងមាន7ស្លឹកអញ្ចឹងกระดาษប្រាក់ប្រភេទ1000គឺប៉ុន្មានប្រភេទ1000គឺយក11ដក7គឺបាន4ស្លឹកណា4ស្លឹកអញ្ចឹងបាទនេះ x ស្លឹកអញ្ចឹងមានន័យថាกระดาษប្រាក់ប្រភេទ1000គឺ11ដក x 11ដក x នេះជាกระดาษប្រាក់ប្រភេទ1000រៀលហើយយើងរកជាទឹកលុយប្រភេទ500មាន x ស្លឹកឥឡូវយើងគិតជាលេខវិញប្រភេទ500មាន7ស្លឹកមាន7ស្លឹកគឺជាប្រភេទ500អញ្ចឹងលុយចំណែកអាលុយកระดาษប្រាក់500ហ្នឹងមាន7ស្លឹកហ្នឹងគិតជាលុយហ្នឹងហ្មងกระดาษប្រាក់500អាกระดาษប្រាក់500ហ្នឹងមាន7ស្លឹកអញ្ចឹងគិតជាលុយហ្នឹងហ្មងប៉ុណ្ណអូន3500គឺមានន័យថាយក500គុណ7អញ្ចឹងបើជាក់ស្ដែងរបស់យើងអានេះ x ស្លឹកអញ្ចឹងមានន័យថាយក x គុណនឹង500វាទៅជា 500x នេះជាប្រភេទជាលុយចំណែកលុយរបស់អាกระดาษប្រាក់500ចុះចំណែកលុយរបស់អាกระดาษប្រាក់1000กระดาษប្រាក់1000មិនចឹងមិនគុណដូចគ្នានេះចំនួនกระดาษប្រាក់1000គឺ11ដក x ចំនួនកระดาษប្រាក់1000គឺ11ដក x អូនយល់ឡើង11ដក x គេសរសេរមិនបាន11ដក x ទេព្រោះថាกระดาษប្រាក់500 x กระดาษប្រាក់1000ព្រោះវាមាន2មុខវាមានកระดาษប្រាក់500ផងមានកระดาษប្រាក់1000ផងវាមាន2មុខអញ្ចឹងបើមួយមុខនោះវា x អញ្ចឹងមួយមុខទៀតគឺ11ដក x ព្រោះអា2មុខហ្នឹងវាអា2មុខហ្នឹងសរុបចូលគ្នា11ស្លឹកអាហ្នឹងអា2មុខហ្នឹងសរុបចូលគ្នា11ស្លឹកដូចលោកគ្រូឧទាហរណ៍មិញណាអាមួយមុខ507ស្លឹក7ស្លឹកចឹងអាមួយទៀតមួយមុខទៀតប្រកាសជា4ស្លឹកហើយគឺ7បូក4គឺវា11ហើយឬក៏បើចង់រកអា4ហ្នឹងគឺយក11ដក7ចេញវាឃើញ4ហើយអាហ្នឹងចឹងអាហ្នឹងដូចគ្នាចឹងអញ្ចឹងហើយលុយចំណែកអា1000គឺយក1000ហ្នឹងគុណនឹងចំនួនកระดาษប្រាក់អញ្ចឹងមាន11ដក x ហ្នឹងគុណនឹង1000ហើយទាំងពីរមុខប្រាក់ទាំងពីរប្រភេទហ្នឹងសរុបចូលគ្នាហ្មងដាក់ក្នុងកាបូបមិន8000នេះហើយសមីការដោះស្រាយសមីការគុណពលាតណាស៊ីសង x អីចឹងមកបោះទាញរក x ឃើញចម្លើយឃើញតម្លៃ x ឃើញតម្លៃរបស់ប្រភេទ500ឃើញចំនួន500យកទៅជំនួសតម្លៃនេះមកឃើញ500ឃើញប៉ុន្មានស្លឹកនេះដកទៅឃើញ1000ឃើញចំនួនកระดาษប្រាក់1000ឃើញទេតែដល់ពេលលោកគ្រូធ្វើនេះវិញគឺធ្វើតាមប្រព័ន្ធសមីការតោះយើងចូលប្រព័ន្ធសមីការមិញខាតពេលនិយាយរឿងសមីការខ្លាចបងអូនអត់ចេះចង់ធ្វើតាមសមីការអញ្ចឹងលោកគ្រូដាក់ចម្លើយអញ្ចឹងអូនយល់នៅកន្លែងនេះច្រើនហើយមកសរសេរកន្លែងប្រព័ន្ធសមីការវាលំនាំដូចគ្នាទេដាក់ថារកសរសេរតាមកន្លែងហ្នឹងរកចំនួនតាងអូនតាងណាតាង x ជាចំនួនក្រដាសប្រាក់ប្រភេទ500 x ជាក្រដាសប្រាក់ប្រភេទ500 y ណាសរសេរប្រព័ន្ធសមីការយើងតាំងអាញាត2ដាក់ y ជាចំនួនក្រដាសប្រាក់ប្រភេទ1000រៀលចំនួនក្រដាសប្រាក់ប្រភេទ1000រៀលអញ្ចឹងយើងបានប្រព័ន្ធសមីការយើងបានអូនមើលឡើងនេះឥឡូវ11ស្លឹក11ស្លឹកនេះគឺជាស្អី11ស្លឹកហ្នឹងគឺជាចំនួនក្រដាសប្រាក់ទាំងពីរមុខហ្នឹងគឺ11ស្លឹកមានន័យថា x ហើយ y ហ្នឹងសរុបចូលគ្នាហ្នឹងក្រដាសប្រាក់500មាន x ស្លឹកក្រដាសប្រាក់1000មាន y ស្លឹកអញ្ចឹងពីរមុខហ្នឹងសរុបចូលគ្នាគឺ11ស្លឹកអញ្ចឹងសមីការទី1អូនតន់ឡើងហ្នឹងហ៎អូនតន់ឡើងលោកគ្រូសរសេរសមីការទី1ហ្នឹងហ៎មិនដែរអូន11ស្លឹកនេះជាស្អីលោកគ្រូសួរឡើងវិញ11ស្លឹកជាស្អី
11សន្លឹកនេះគឺជាប្រភេទគឺជាចំនួនកដាស់ប្រាក់នៅក្នុងកាបូបចំនួនកដាស់ប្រាក់ក្នុងកាបូបសរុបមាន11សន្លឹកប៉ុន្តែគេពិនិត្យនៅក្នុងកាបូបនោះមានកដាស់ប្រាក់មានប្រភេទ500ផងមានប្រភេទ1000ផងអញ្ចឹងមានន័យថាចំនួនកដាស់ប្រាក់500ហើយនិងចំនួនកដាស់ប្រាក់1000សរុបចូលគ្នាគឺ11នេះឃើញអត់ហើយជាទឹកលុយវិញទឹកលុយក្នុងកាបូប8000សួរថាទឹកលុយក្នុងកាបូប8000បានមកពីណាគឺបានមកពីអាលុយ500ហើយនិងអាលុយ1000ហ្នឹងហើយអាលុយ500មានប៉ុន្មានសន្លឹកលុយ500មាន x សន្លឹកអញ្ចឹងយក x សន្លឹកហ្នឹងគុណ500ទៅអាហ្នឹងជាទឹកប្រាក់របស់អាប្រភេទ500អញ្ចឹងប្រភេទ500 x សន្លឹកយក x គុណនឹង500មានន័យថា 500x បូកឲ្យប្រភេទกระดาษប្រាក់1000ប្រភេទกระดาษប្រាក់1000មាន y សន្លឹកអញ្ចឹងសរុបទឹកលុយរបស់ប្រាក់របស់អាប្រភេទ y ហ្នឹងប្រភេទ1000ហ្នឹងសរុបវាគឺ1000 y អូនយល់ឡើងហ្នឹងហេតុអីបានយក1000គុណនឹង y អានេះ1000គុណ x យើងនិយាយឲ្យងាយឥឡូវกระดาษប្រាក់500ឥឡូវกระดาษប្រាក់500អូម៉ារ៉ាกระดาษប្រាក់500មាន10សន្លឹកលោកគ្រូនិយាយឲ្យងាយ10សន្លឹកជាกระดาษប្រាក់500អញ្ចឹងលុយចំណែក500អាលុយអាกระดาษប្រាក់500មានចំណែករបស់វាគឺមានប៉ុន្មានពាន់มันមាន5000มันមានន័យថាយក1000គុណនឹងអា500នេះគឺស្មើនឹង5000ហ្នឹងគិតអញ្ចឹងអានេះប្រាក់10សន្លឹកគុណនឹង500គឺមានន័យថា5000អញ្ចឹងបានអូខេចាអានេះដូចគ្នាយល់ហើយហ្នឹងយល់អាគុណហ្នឹងគុណនឹងចំនួនយកទឹកប្រភេទទឹកលុយនេះគុណចំនួននេះហើយអានេះសរុបទៅក្នុងកាបូបមាន8000អញ្ចឹងសម័យកាលទី2អញ្ចឹងដោះស្រាយប្រព័ន្ធសម័យកាលនេះមកតាមវិធីអីអូនតាមវិធីចំនួនឬក៏តាមវិធីបូកបំបាត់បើតាមវិធីបូកបំបាត់យកសម័យកាលទី1គុណនឹងអីតម្រូវមេគុណឥឡូវបំបាត់បញ្ញត្តិអីគេបញ្ញត្តិ x បញ្ញត្តិ x លោកគុណនឹងដក500គុណនឹងដក500គុណដក500នេះតម្រូវឲ្យបានមេគុណប៉ុន x ឃើញទេអញ្ចឹងយកសម័យកាល1គុណនឹងដក500អញ្ចឹងសម័យកាលទី1វាទៅជាអីគុណដក500ទៅជាដក 500x បូកជាមួយដកដែរហើយនេះគុណដកហើយវាដកដែរដក 500y ហើយអានេះគុណនឹង5 11គុណ5វាចេញដកណា11គុណ5បានអីយន់11គុណ5វា55ហើយ11គុណ5វា55ហើយ02អញ្ចឹង5500ណា5500ហើយនេះវាសេនេះមកសេដែរសម័យកាលទី2យើងអត់ធ្វើអីវាសរសេរដដែលហើយបូកបំបាត់មកអូខេហើយបូកមកអូននេះជាងចង់បាត់អញ្ញត្តិ x បូកទៅបាត់អញ្ញត្តិ x អានេះ500ហើយនឹង1000ស៊ីសងយក1000ដក500សល់500មានសញ្ញាបូកសញ្ញាតាមលេខធំ5500យកមកបូកមួយដក5500បូកមួយ8000sorry ត្រូវ5500ដក5500យកមកដកបូក8000មានន័យយកលេខធំដកលេខតូចយក8000ដក5000គិតមកទេបានហើយ8000ដក5500អូនគិតមកទេមើលអាហ្នឹងសល់ហ្មងសល់2500ត្រូវទេសល់2500គិតមកទេមិនបាច់ធ្វើប្រមាណវិធីសល់2500ឬក៏យក2500បូកអានេះមើលឃើញ8000អត់ហើយទីរក y អូននាំ y 500នេះគុណបោះមកចែកយក2500ចែកឲ្យ500នេះកាត់02ចោលដូចគ្នាអញ្ចឹងសល់5មិនមែន500ទេសល់50ទេចែកសល់5អញ្ចឹង y ស្មើ5អញ្ចឹង y អីគេអូន y អីគេ y ណាអីគេ y ហ្នឹង y ហ្នឹងគឺជាចំនួនក្រដាសប្រាក់1000ចំនួនក្រដាសប្រាក់1000មាន500សន្លឹកsorry មាន5សន្លឹកនិយាយខុសមាន5សន្លឹកមាន5សន្លឹកអញ្ចឹងយើងយកអាហ្នឹងទៅជំនួសក្នុងសម័យកាល1ដើម្បីរក x តាមសម័យកាល1វាមិនអីគេមិន x បូក y នេះសម័យកាល1 x បូក y x បូក y វាស្មើនឹង11 x បូក y ស្មើ11តែ y យើងរកឃើញ5យើងដាក់កន្លែងនឹងលេខ5អញ្ចឹងនាំ x បោះ5មកខាងនេះមកដក11ដក5សល់6អញ្ចឹងกระดาษប្រាក់1000មាន5សន្លឹកกระดาษប្រាក់500មាន6សន្លឹកតោះទៀងទាត់មើលត្រឹមត្រូវទេទៀងទាត់មើលទៅសេទៀងទាត់អូនទៀងទាត់មើលត្រឹមត្រូវទេសម័យកាល
សម័យកាលមួយកដាប្រាក់ទាំងពីរមុខនឹង11សន្លឹកមែនទេកដាប្រាក់ទៀងទាត់សម័យកាលមួយx បូក y x បូក y ស្មើ11ត្រឹមត្រូវទេមើល x រៀងរកឃើញ6បូក y 5ឃើញ11អញ្ចឹង11ស្មើនឹង11ពិតនេះសម័យកាលមួយអញ្ចឹងกระดาษប្រាក់500មាន6กระดาษប្រាក់500មាន6សន្លឹកกระดาษប្រាក់1000មានសម័យកាល2យើងគិតជាទឹកលុយគិតជាទឹកលុយ8000មែនអត់ទឹកលុយកระดาษប្រាក់500ម៉ានមិញរកឃើញ6សន្លឹកกระดาษប្រាក់500 6សន្លឹកអញ្ចឹងមានន័យថាលុយចំណែកលុយរបស់អាกระดาษប្រាក់500 6សន្លឹកហ្នឹងយក500គុណ6យក6គុណនឹង500ហើយអានេះចំណែក500បូកជាមួយនឹងចំណែក1000រកឃើញ5សន្លឹកអញ្ចឹងមានន័យថា5សន្លឹកហ្នឹងគុណនឹង1000 5សន្លឹកគុណ1000នេះចំណែកនេះបូកចូលគ្នាមើលតើវាលទ្ធផលឃើញ8000នេះលុយក្នុងកាបូបនឹង8000អត់ទេមើលអានេះគុណមកឃើញបាន3000នេះអញ្ចឹងចំណែកលុយ500ចំណែកលុយអាសន្លឹកលុយអាกระดาษ500ហ្នឹងដាក់ប្រាប់500ហ្នឹងចំណែកវា3000ដល់អាចំណែក1000អាกระดาษ1000មាន5សន្លឹកអញ្ចឹងចំណែករបស់វា5000 5000បូក3000នេះអូខេអត់អូនអូខេអត់នេះ8000ស្មើនឹង8000ពិតណាដូច្នេះចំនួនក្រដាសប្រាក់500រៀលគឺ6សន្លឹកនិងចំនួនក្រដាសប្រាក់1000រៀលគឺ5សន្លឹកចប់ងាយស្រួលបំផុតចឹងដោះស្រាយចំណោទគឺសំខាន់បងប្អូនអានវិធានចំណោទឲ្យយល់ហើយយើងគោរពវិធានទាំង4គឺវិធានទី1ទៅសេសម័យកាលជ្រើសរើសអាញាទី2សេសម័យកាលទី3ដោះស្រាយទី4ទៀងផ្ទាត់នឹងយើងចាំអានធានចឹងអត់មានអីបាក់ទេណាលោកគ្រូថាស្រួលប្រកាសជាស្រួលហើយចឹងបងប្អូនព្យាយាមមើលហើយនឹងធ្វើតាមលោកគ្រូមើលបដើធ្វើបដើណាព្យាយាមធ្វើលំហាត់ណាកុំដើរលេងផ្ដេសផ្ដាស់ហ្នឹងហើយមើលលំហាត់ធ្វើនៅក្នុងវីដេអូលោកគ្រូនឹងមានលំហាត់ច្រើនណាអូនចូលមើលសម្រាប់បងប្អូនទី9ទី8ក៏មានណាអញ្ចឹងប៉ុណ្ណឹងចឹងណាជូនពរសំណាងល្អសុខភាពល្អជួបគ្នានៅវីដេអូក្រោយ